អរុនសួស្តីមៀបសួរអស់លោកអ្នកនាងកញ្ញាមានមិយតាអ្នកស្ដាប់កម្មវិធីកបិតមទេខ្មាំងជាទីគោរពនេះជានាទីកបិតមទេខ្មាំងថ្ងៃនេះជាថ្ងៃដែលនិយាយរឿងសាសនាម្សិលមិញថ្ងៃបុណ្យគ្រីស្មាស់អ៊ំក៏និយាយរឿងសាសនាថ្ងៃនេះក៏និយាយរឿងសាសនាប៉ុន្តែទាំងពីរថ្ងៃនឹងអ៊ំសិតទៅភ្ជាប់ទៅនឹងអាណាចក្រគឺនិយាយអំពីលោកីនិយាយពីមនុស្សម្សិលមិញជាថ្ងៃបុណ្យគ្រីស្មាស់ដោយក៏ប៉ុន្តែនៅប្រទេសអ៊ីស្រាអែលអ្នកដែលកាន់គ្រីស្ទសាសនាគេចូលរួមបុណ្យគ្រីស្មាស់ចឹងទៅក៏ប៉ុន្តែនាយករដ្ឋមន្ត្រីប្រទេសអ៊ីស្រាអែលលោកបេនជាមីន ណេតានយ៉ាហូនឹងក៏នៅធ្វើការឃោសនាបោះឆ្នោតនៅកន្លែងមួយបែកខាងត្បូងឈៀងខាងលិចរបស់ប្រទេសអ៊ីស្រាអែលនឹងនៅធ្វើការបោះឆ្នោតនៅធ្វើការទេពីពួកគាត់ជាគាត់មិនមែនជាគ្រីស្ទៀនណាដែលអំចង់លើកអានឹងយកមកបង្ហាញដោយសារតែពេលដែលគាត់កំពុងធ្វើការឃោសនាបោះឆ្នោតនឹងណាពពកអង្គរៈរបស់គាត់ប្រញាប់ប្រញាល់ក៏ឆក់គាត់នឹងឯងរត់ចេញចូលត្រង់សេរត់ចេញចូលត្រង់សេនឹងគឺជារឿងធម្មតារបស់អ៊ីស្រាអែលកើតឡើងវាប្រចាំទៅហើយបងប្អូនកើតឡើងប្រចាំហើយគេត្រូវរត់ចូលទៅណែត្រង់សេពីព្រោះណែសារ៉ែនគេបានសារ៉ែនគេបានស្រែកអំពីណែកំជ្រួចវាយប្រហារនឹងបាញ់មកហើយដល់ចឹងទៅគេរត់ចូលចឹងទៅដើម្បីក្រាបណែឲ្យវារួចខ្លួនណាហើយក៏ប៉ុន្តែអាកាជ្រួយដែលពពុហាម៉ាស់នៅបែកខាងត្បូងប្រទេសអ៊ីស្រាអែលនៅតំបន់កាសានឹងឯងជាតំបន់ដែលគ្រប់គ្រងទៅដោយអារ៉ាប់ប៉ាឡេស្ទីនដែលវាបាញ់ដកដអបានជំរាបមកហើយថាបាញ់មួយឆ្នាំមួយឆ្នាំបាញ់រាប់ពាន់គ្រាប់បងប្អូនមួយឆ្នាំមួយឆ្នាំបាញ់រាប់ពាន់គ្រាប់មាន 2-3,000 គ្រាប់កាលពីដើមគេបាញ់តណែក៏ភ្លើងត្បាល់ទេព្រោះអត់មានកជ្រួចឥឡូវនេះកំជ្រួចសម្បូរនោះសែនសម្បូរហើយណែគាត់គង់កំជ្រួចដោយប្រទេសអ៊ីរ៉ង់ទៅពពកអានឹងឯងដែលគេបាញ់ទៅនោះសូមជម្រាបថាព័ត៌មាននៅលើពិភពលោកនឹងគេនិយាយថាវាមកអំពីអ៊ីស្រាអែលនឹងកាន់កាប់ដីឈ្លានពាននៅកាន់កាប់ដីគេនៅកាន់កាប់ដីនៅត្រួតត្រាជីជន់ទៅលើទឹកដីគេហ្នឹងគេថាចឹងគេហៅថា occupy ណាហ្នឹងគេអូខេគេហៅថា occupy ចូល occupy ហ្នឹងគឺថាកងទ័ពបរទេសដែលគេចូលមកក្នុងតំបន់ណាមួយរបស់ប្រទេសណាមួយចឹងហើយតាំងគេនៅហ្នឹងអាហ្នឹងគេហៅថា occupy អូខេមកគេថាមកអំពីចឹងបាទក៏ប៉ុន្តែអំចង់ជម្រាបថាមនុស្សជាច្រើនគេអត់ដឹងអាហ្នឹងទេគេអត់យល់អាហ្នឹងទេអំនិយាយអំពីរឿងអ៊ីស្រាអែលហ្នឹងដើម្បីបញ្ជាក់បង្ហាញអំពីរឿងសាសនាហើយនឹងបង្ហាញអំពីសាសនាណារបៀបម៉េចទៅតាមព្រឹត្តិការណ៍ពិតប្រាកដដែលយើងឃើញនឹងភ្នែកក្នុងរយៈពេល70ឆ្នាំកន្លងទៅនេះយើងឃើញជាហោហែជាហោហែជាហោហែចឹងអូខេពីព្រោះថានៅតំបន់កាសានឹងឯងបែកខាងត្បូងឈៀងខាងលិចទល់ដែនជាមួយនឹងប្រទេសអេស៊ីបតំបន់នឹងឯងក៏ជាតំបន់ដែលគ្រប់គ្រងទៅដោយពពកប៉ាឡេស្ទីនដែរនៅពេលដែលគេកាត់នៅពេលដែលផែនទីអង្គការសហប្រជាជាតិសម្រាប់កាត់ឲ្យប្រទេសអ៊ីស្រាអែលនៅឆ្នាំ1948នឹងឯងតំបន់នឹងឯងក៏គេកាត់ថាជាតំបន់ស្វាយ័តរបស់ពពួកអារ៉ាប់ប៉ាឡេស្ទីនដែរក
ក៏ប៉ុន្តែដោយសារតែសង្គ្រាមដែលពពួកនឹងឯងវាធ្វើតាំងពីថ្ងៃទី1តាំងពីថ្ងៃទី2មែនតាំងពីថ្ងៃទី2ដែលអង្គការសហជីវជាតិប្រកាសទទួលស្គាល់ឲ្យប្រទេសអ៊ីស្រាអែលបង្កើតប្រទេសអ៊ីស្រាអែលឡើងវិញនៅកន្លែងដែលអតីតប្រទេសអ៊ីស្រាអែលជាង2000ឆ្នាំ3000ផ្លាយឆ្នាំហើយប៉ុន្តែបាត់បង់ទៅវា2000ឆ្នាំនោះណាបាត់បង់ទៅនៅឆ្នាំ1000នៅឆ្នាំ71គឺក្រោយពេលធ្វើគៀតបកគ្រឹះហើយហ្នឹងគេក៏បានពពួកជនជាតិអ៊ីស្រាអែលក៏នៅតែតតាំងបះបោតតាំងជាមួយនឹងពពួករូម៉ង់នឹងឯងហើយក៏ត្រូវបានគេកំទេចបាននៅឆ្នាំ71នឹងឯងគេក៏វាយកំទេចព្រះវិហាររបស់អ៊ីស្រាអែលនៅយេរូសាឡឹមនឹងទៅអូខេនៅត្រង់នេះអ៊ំចង់ជម្រាបបងប្អូនបន្តិចអំពីរឿង temple ខ្មែរយើង temple នឹងយើងថាព្រះវិហារណាក៏ប៉ុន្តែក្នុងភាសាណាក្នុងភាសារបស់ណាលោកខាងលិចហ្នឹង temple មានតែមួយទេបងប្អូនមានតែមួយនេះក្នុងប្រទេសពីព្រោះអានេះជាវប្បធម៌របស់អ៊ីស្រាអែលណាតាមមកនឹងដែលជាឫសគល់របស់វប្បធម៌លោកខាងលិចហ្នឹងគឺថាtemple គេមានតែមួយទេហើយក្រៅពីនឹងទៅគេហៅថា synagogue ឬក៏ church អីចឹងទៅពីព្រោះ temple មានតែមួយនេះគឺនៅយេរូសាឡឹមដែលជាតំបន់ដែលដដើមគ្នាខ្លាំងណាស់មកទល់ឥឡូវនេះអូខេគេកំទេចអានឹងឯងតិចមែនតើនឹងនៅឆ្នាំ71នឹងឯងកំទេចអានឹងចោលទៅគឺជាលើកទី2ហើយដែលគេកំទេចណែព្រះវិហាររបស់សាសនាអ៊ីស្រាអែលសាសនាយូដាសាសនាជូសនឹងឯងโอเคអានឹងអមនិយាយបន្តិចអញ្ចឹងដើម្បីបង្ហាញថាអត់មានរឿងជជែកថាហូអ៊ីស្រាអែលអត់មាននៅនឹងឯណាបើអត់មានទេព្រោះតាំងវាច្រើននោះមហាច្រើនដែលថាអ៊ីស្រាអែលវានៅនឹងអានេះយើងអត់ចាំបាច់ជជែកអានឹងតទៅទៀតទេយើងគ្រាន់តែជជែកថាអានតំបន់កាសានេះក្រោយពេលដែលគេកាត់ចង្ហាយនឹងណែក្រាន់តអង្គការសហប្រជាជាតិប្រកាសនៅញូវយ៉កពពួកណែជនជាតិយូជនជាតិអ៊ីស្រាអែលនៅប្រទេសអ៊ីស្រាអែលហ្នឹងគឺបានហូរកញ្ជ្រៀវសបាយរីករាយទៅនឹងការប្រកាសហ្នឹងណាក៏ប៉ុន្តែពពួកអារ៉ាប់ចាប់ដើមវាយប្រហារភ្លាមពពួកអារ៉ាប់មិនព្រមឲ្យបង្កើតប្រទេសអ៊ីស្រាអែលទេមូលហេតុដើមនឹងឯងគឺតាំងចឹងតាំងពីនឹងមកហើយមិនត្រឹមតែប៉ុណ្ណឹងទេបងប្អូនតាំងពីនឹងមកតាំងពីថ្ងៃទី2ដែលអង្គការសហជីវជាតិប្រកាសឲ្យបង្កើតប្រទេសអ៊ីស្រាអែលនឹងពពួករ៉ាប់ប៉ាឡេស្ទីនដែលតាមពិតនឹងគឺជាពពួកគេហៅថាពពួកជនជាតិយ៉រដាំងអារ៉ាប់ណាយ៉រដាំងនោះគឺតែមួយនឹងទេគេចាប់ដើមវាយទៅប្រទេសអ៊ីស្រាអែលណាដើម្បីវាយសម្លាប់ចោលឲ្យវាងាប់អស់ហ្មងក៏ប៉ុន្តែប្រទេសអ៊ីស្រាអែលបានតស៊ូហើយឈ្នះសង្គ្រាមនោះហើយក្រោយពីនឹងមកពពួកកងទ័ពអារ៉ាប់មិនមែនត្រឹមតែកងទ័ពរបស់យ៉រដាំងនឹងទេគឺកងទ័ពរបស់ប្រទេសអារ៉ាប់នានាទាំងមូលតែម្ដងមានប្រទេសនៅមជ្ឈមបូជាពុទ្ធទាំងមូលមានប្រទេសជាពិសេសប្រទេសសាអូឌីប្រទេសអេជីបប្រទេសអ៊ីរ៉ាក់ប្រទេសសៀរារហូតដល់ទៅផ្នែកមួយរបស់ប្រទេសលេបណន់រហូតដល់កងទ័ពខ្លះនឹងទៅពីប្រទេសលីប៊ីយ៉ាទៅអីនឹងគឺថាទៅធ្វើសង្គ្រាមបបោលគ្នាទៅរាប់រយពួកប្រទេសនឹងឯងបបោលគ្នាទៅនឹងប្រជាជនវារាប់រយលានអ្នកណាហើយទៅធ្វើសង្គ្រាមទៅលើប្រទេសអ៊ីស្រាអែលដែលកាលនោះឯងគ្នាមានអត់ដល់មួយលានអ្នកផងបងប្អូនគឺទៅធ្វើសង្គ្រាមដើម្បីសម្លាប់អ៊ីស្រាអែលចោលគឺឲ្យមិនព្រមឲ្យប្រកាសដល់អញ្ចឹងទៅអ៊ីស្រាអែលត្រូវវាយការពារខ្លួនហើយត្រូវវាយបន្ថែមទឹកដីទៅមុខទៀត
ពីពួកកាលដែលគេធ្វើសង្គ្រាមគេថែងតែធ្វើអញ្ចឹងបងប្អូនគេថែងតែធ្វើអញ្ចឹងអាហ្នឹងសង្គ្រាមណាដូចសង្គ្រាមណាទេគេបើមនុស្សអត់ធ្វើអញ្ចឹងហ្នឹងងងហើយគេទៅតែធ្វើអញ្ចឹងដោយហេតុនេះហើយបានជាអ៊ីស្រាអែលហ្នឹងវាយទៅហើយក៏កាន់កាប់តំបន់ជាពិសេសនៅឆ្នាំ1967ហ្នឹងតែម្ដងហ្នឹងចូលទៅកាន់កាប់តំបន់ហ្គាហ្សាហ្នឹងឯងតំបន់ហ្គាហ្សាដែលអមថាដូចជាជៀនមកចំណិតនៅខាងត្បូងឈៀងខាងលិចហើយជាប់នឹងទល់ដែនអេស៊ីបនេះណាតំបន់កាសានឹងអ៊ីស្រាអែលក៏ត្រួតត្រាទៅហើយនឹងត្រួតត្រាមកបែកណាយេរូសាឡឹមមកខាងកើតដែលគេហៅថាណា West Bank នេះគឺណាយើងគេហៅថាច្រាំងខាងលិចរបស់ទន្លេយ៉ូដាំងណា Jordan អូខេតើអនុអ៊ីស្រាអែលចេះតែវាទៅមូលហេតុដែលវាទៅនឹងគឺបងប្អូនឃើញស្រាប់ហើយផែនទីរបស់អ៊ីស្រាអែលនឹងវាបណ្ដោយវាវែងគួរសមប៉ុន្តែទៅតឹងខ្លីកប៉ិចប៉ិចហ្នឹងហើយរបៀបធ្វើសង្គ្រាមឥឡូវនេះផងរឹតតែចាំបាច់ត្រូវតែបង្រីចេញហូចអាកាសដែលអ៊ីស្រាអែលបង្រីចេញនឹងឯងគឺជាយុទ្ធសាស្ត្រនៃការពារប្រទេសផងជាយុទ្ធសាស្ត្រនៃការធ្វើសង្គ្រាមផងដើម្បីទុកអាទឹកដីដែលខ្លួនដែលជាធម្មតាស្រុកពីដើមតាំងពីណាពីណៃមកគឺអញ្ចឹងតើកាលណាគេវាយគ្នាហើយគេតែគេបានទៅបោះទីតាំងកន្លែងថ្មីហើយអញ្ចឹងហ្នឹងគេយកអានឹងជាវត្ថុចរចាដើម្បីគេជាធ្នូនៃការចរចាដើម្បីឲ្យវាមានប្រៀបនោះណាគឺជាយុទ្ធសាស្ត្រអ៊ីស្រាអែលបានប្រើអាតំបន់ដែលកាន់កាប់ទាំងឡាយនឹងឯងពេលគេចរចាដែលថាគេចរចាដើម្បីបង្កើតប្រទេសពីរនឹងគឺបានដែលបង្កើតប្រទេសអ៊ីស្រាអែលមួយប្រទេសអារ៉ាប់ប៉ាឡេស្ទីនមួយណាពីព្រោះអង្គការសហប្រជាជាតិមិនទាន់បានបង្កើតទេគាត់ថាសង្គ្រាមនឹងវាកើតឡើងចឹងទៅគេណាអ៊ីស្រាអែលគឺមិនមែនជំទាស់ទៅនឹងការបង្កើតអារ៉ាប់ប្រទេសអារ៉ាប់ប៉ាឡេស្ទីនទេអត់មានចំទាស់ទេក៏ប៉ុន្តែតាំងពីនឹងមកទល់ឥឡូវនេះពពួកអារ៉ាប់ប៉ាឡេស្ទីនបដិសេធ5ដងគឺថាមិនព្រមទេទោះបីតែអ៊ីស្រាអែលនឹងរាល់ដងតែងតែថាយើងសុខចិត្តឲ្យអាដីដែលកាន់កាប់នឹងហើយឲ្យតែអ្នកឯងនឹងព្រមព្រៀងថារស់នៅជាមួយគ្នាឲ្យសុខសន្តិភាពលែងរករឿងរ៉ាវរករឿងយើងទៀតយើងសុខចិត្តបកុលអានឹងឲ្យគេអត់ព្រមបងប្អូន5ដងហើយ5ឬ6ដងអមផ្លេចទៅហើយប៉ុន្តែប៉ុណ្ណានឹងច្បាស់លាស់ណាឯកសារហ្នឹងក៏វាច្បាស់លាស់ណាស់ដែរមូលហេតុដែលគេមិនព្រមហ្នឹងគឺនៅក្នុងជំនឿរបស់សាសនាណាអ៊ីស្លាមហ្នឹងគឺថាកលែងណាដែលគេនៅហើយកលែងនឹងគឺចាត់ទុកជាកលែងរំដោះរបស់អ៊ីស្លាមហើយមិនអនុញ្ញាតឲ្យថយចេញហើយក៏មិនអនុញ្ញាតឲ្យជនជាតិណាមួយទៀតជាពិសេសសាសនាមួយទៀតនឹងទៅកកើតកលែងនឹងឡើងវិញបានទេអត់ឲ្យគឺមិនឲ្យចឹងមកមូលហេតុនឹងគឺជាមូលហេតុសាសនាអតិនេះជាអតិតដែលនិយាយពីរឿងសាសនាជាពិសេសសាសនាគ្រឹះដែលយើងធ្វើបុណ្យកំណត់ព្រះគ្រឹស្ទម្សិលមិញយកកំណត់ថ្ងៃទី25ធ្នូជាកំណត់របស់ព្រះគ្រឹស្ទដែលពពួកគ្រឹះសាសនាហើយនឹងបងប្អូនដែលជាមិត្តភក្តិញាតិសន្តានរបស់អ្នកគោរពមានជំនឿទៅលើគ្រឹះសាសនាទាំងឡាយនឹងឯងចូលរួមអបអសាទរទៅនឹងវប្បធម៌នៃការធ្វើបុណ្យនេះពីព្រោះវប្បធម៌នៃការធ្វើបុណ្យរបស់គ្រីស្ទានគឺជាវប្បធម៌ដែលល្អអំអះអាងអានឹងហើយអំនិយាយហើយនិយាយទៀតហើយក៏មិនមែនភ្លេចដែរថាមិនមែនអត់មានប្រវត្តិអាក្រក់ទេមានក៏ប៉ុន្តែបើប្រៀបធៀបទៅនឹងអ៊ីស្លាមគ្រីស្ទានប្រវត្តិអាក្រក់តិចណាស់បងប្អូនតិចណាស់អំតែងតែយកចិត្តទុកដាក់ទៅនឹងរឿងអស់នឹងឯងជានិច្ចអូខេដោយសារតែអញ្ចឹង
cứ thả kê Israel để chỉ dân để sản kê sốc chất ai đây nâng để kê chân ác kê gắn cáp nâng ai sốc chất dọc tại cùng nô cha để ông ca sạp chế chết đạo ở đất khắp anh ta cực bê để kê thua sân kriêm đâm bây bầm plan đâm bây bầm bắt xâm lấp bầm plan bầm bắt bởi thế Israel tầm vào nâng hơi chẳng nhân ấy Israel tên tê dục đầy bàn thảm tiệt. Nè, bà nhà trọng nâng ạ. Để thưa ơi, bộ phụ Ả Rập nâng ấy, vì chư chấp, vì đau khó hai, vì địch mình sẽ nốc nè, si bốc và chốc mình là hơi nâu chẳng ấy. Hồi, à nâng mùi đá để con tộc Israel ắt đó chánh âm phí đàm bàn Gaza Strip nâng tê. Ông nì dây ở nâng chiều tì hỏi nè, à Gaza Strip nâng ấy, ắt đó tê. Có bắt đại tì bọn phật tàu nâu chân âm phí bọn buồn. Phí bọn buồn, phí bọn đọc buồn ấy nè, phí bọn đọc buồn ấy mưa đó. À nâng cứ phí bọn buồn, nào bọn phí bọn buồn. Chấp đàm tế Israel, mình cái trò trà mùi, nó cứ sốc chất. Nè, đó luôn, đó còn tốt chênh vì Gaza Strip nâng ấy. Vì bộ Israel can cấp vì cái là Gaza Strip nâng ấy cho vì liền nè. Nâu nè, West Bank nâng ấy, nè, ông lịch chùm đồ nè, văn đề West Bank nâng về thùm. Ok, sốc chất đó nâng. Đâm bây bì nịt mớ ta. Bộ phụ Ả Rập Ả Lê Sĩ nâng kê cơ rộp kê thua mạch khá. Còn tại Israel đọ chanh bì Gaza Strip liếm tăng bì đọ chanh mèn xuống là bò bộ đọ chanh nâng cư thà đồ chì A chương A đầy nè chân chít. Israel đè bàn bò tì tăng nâng lại nâng bì phụ thà kê khăn cạp hỏi chân chít Israel là khá nâng có bò tì tăng nâng đâm bây sát tập hiếp. Nó bây thôi chứ nè bó nè tỏ tăng tốt ngay mốc nó nè khám prân rạch thả bị bà nâng khám prân châm nè ô tiên bà chia chết bọc luôn thẳng ngó nâng đọ chanh bì nâng khoan thả đọ chanh hơi phliêm gọp bài gọp lương thả bà gọp nè nè ai chả mèn phliêm ngay nâng nè văn chong dây thả khoan thả đọ hơi nâng chả nam nâng ai nâng chấp tăng bì nâng mốc tùl ấy lâu ní bộ bộ Gaza Strip nâng ánh cứ banh rocket tàu lơ Israel nâng rọt ngay. Nào bộ banh rocket tàu lơ Israel nâng stơ đè rọt ngay. Hai à rocket nâng cứ banh đôi dương banh tàu lơ cô tàu lơ cả bầy dạng. Banh đôi thả thẻ thằng lá thẻ tàu cứ thả cứ thơ một số ba dạng ná đâm bay sầm lạp chân chết Israel ở bàn. À trong nâng ấy, đàl ôm nực hình tàu đòl nè hạt ca, bật ca, nâu chân nằm một bọn bồn bồn rồi chất sập mùi nâu nông bình dương nâng. Nè dương chân nằm một bọn bồn bồn rồi chất sập dương nè miền bật ca sập hìa tâm đẹ nè xâm đại xe nụ nô hai xâm đại xe nụ có tàu bà cô bà ca oi bà chìa đi rốt chôl bấy đàm bây nè chỉ còn tốt là nạ xế vay American ở trên bì dọc bè. Ok, chạm ở đường nữa nè. Ok. Có phần thái ông chẳng giấy ông bì rừng rocket. Rocket nâng ông squall, khả mẹ dân squall à rocket nâng chạp tăng bì nâng anh. Cứ ọt bàn bà màn khai phóng nế đôi chìm tọn bà mà chả nàm phóng thế nè con tốt khả mẹ có hòm đài dương squall thà ra nạ xế rộng đọc chỉ mùi nâng xâm đạch ơ nâng ấy. Còn tốt mẹ gà hòm bàn một tiết xe bàn tốt phần nông bình hỏi việc chạp đâm bành rốt kẹt chùm nón nâng cái hào rốt kẹt xe nè xe ông phê thai nè rốt kẹt nâng cứ việc để kịp hờ nâng về xuống nâng việc cứ thả cái spi nâu nâu khối ấy cái tàu đạ tầm lang thẳng nà mùi kia kia nâng đâm bay bành chỗ tàu. Một tốt bên này bị phụp lộn dưỡng qua thả cả nà kê thơ sân kriếm cứ tỉ hiến hay nâng tỉ hiến này tỉ hiến mà kháng tao vay tỉ hiến mà kháng tiệt còn tốt kê bà chôn bà chôn một niên chân mình chân này
មិនសូវមានដែលកងតបណានឹងឯងគេសម្ដៅសម្រាប់ជីវិតរាស្ត្រហ្មងអត់មានទេមានតែមកទល់ពេលហ្នឹងដែលខ្មែរយើងស្គាល់អញ្ចឹងដោយសារតែអារ៉ុកេតខ្មែរយើងស្គាល់រ៉ុកេតហ្នឹងកំជ្រួចហ្នឹងឯងដែលគេបាញ់ចេញពីម្ដុំអូដុងម្ដុំណាអីណាណាស្មាច់អូម្ដុំស្មាច់ណាបាញ់ចូលភ្នំពេញហ្នឹងគឺរហូតតទៅយើងអ្នកនៅភ្នំពេញយើងធ្លាប់ហើយយើងធ្លាប់អ៊ំអ៊ំធ្លាប់យើងអ៊ំប្រអ៊ំណាអ៊ំមិនសូវទេអ៊ំនៅភ្នំពេញដូចអត់មានថងត្រេផងណាកាលហ្នឹងបើនៅកំពង់ស្ពឺបានមានថងសេទីថងសេម្ដងអ៊ំវារហូតដល់ចេះណាចេះស្ដាប់សំឡេងនឹងឯងហើយណាចេះស្ដាប់សំឡេងនឹងអាចដឹងថាវាទៅខាងឆ្វេងយើងវាទៅខាងស្ដាំយើងឯណាអញ្ចឹងណាអញ្ចឹងអ៊ំមិនសូវជាអ្នករត់ជ្រកណារត់ជ្រករស់អីបាំងក្រុមជាដើមអីអត់ទេពីព្រោះអ៊ំវាចេះអាហ្នឹងដូចថាយូរយូរទៅយើងប្រចាំបានអាហ្នឹងណាក៏ប៉ុន្តែរ៉ុកេតហ្នឹងអណោចធំដល់ប្រជាជនខ្មែរយើងនៅភ្នំពេញបងប្អូនចូលហើយប្រហែលជានៅខេត្តខ្លះហ្នឹងក៏រងអាហ្នឹងហើយវាចូលទៅក្តាំងចូលទៅដាច់ជើងដាច់ដៃអស់ជីវិតពេលខ្លះហ្នឹងចំផ្សាហ្នឹងងាប់ចឹងទៅអាត្រង់ហ្នឹងកាលហ្នឹងយើងគ្រាន់តែគិតដែរប៉ុន្តែមិនសូវជាគិតខ្លាំងទេគិតដែរថាយីអូចោះអានេះបាញ់ចឹងអូតាំងណែអត់មានគិតរាសប្រជាទេយើងវាមានអាកំណត់ហ្នឹងហេតុអីបានមានអាកំណត់ហ្នឹងតែកាលណាមកពីយើងមានអាកំណត់ហ្នឹងវាមកអំពីយើងវាមានអាកំណត់ខុសនឹងត្រូវនៅក្នុងខ្លួនហ្នឹងឯងថាណែបែបតោះគ្នាឲ្យវាយធានអាហ្នឹងវាថាវាអញ្ចឹងអូថាអានេះនឹងបាញ់ចូលក្បាលអ្នកស្រុកយកជីវិតអ្នកស្រុកដោយគ្មានគិតពិចារណាតតទៅសោះហើយក្រោយពីឆ្នាំ1975 17មេសាទៅទើបយើងដឹងថាអីអាពូអានេះវាចាត់ទុកយើងនឹងគឺជាសត្រូវតែម្ដងទោះបីថាអ៊ំចោះថាអ៊ំណែថាអ៊ំចោះអ៊ំគ្រប់ត្រណែលន់ណល់អង្គការត្រូលលណលមិនមែនអ៊ំមិនមែនអ៊ំមិនអត់គ្រប់សម្ដេចជាអនុទេអ៊ំគ្រប់សម្ដេចជាអនុដោយអ៊ំថាអ៊ំនៅក្មេងកាលនងឯងសូមបីតាសូមអ៊ំរហូតដល់គិតនៅទៅសូមបីតាអ៊ំការពារអ៊ំផ្ដាល់ជីវិតដើម្បីការពារព្រះមហាក្សត្រយើងអីណាអញ្ចឹងអ៊ំវាមានអាណឹកណាវាមានអាណឹកដូចគេដូចឯងអញ្ចឹងដែរក៏ប៉ុន្តែដោយអ៊ំយល់ដឹងច្បាស់អំពីយួនយាកុងហើយនឹងកុម្មុយនីស្តអានឹងបានធ្វើឲ្យអ៊ំយល់ឃើញថាការដែលលន់នល់នៃរដ្ឋបាលរន់នល់រដ្ឋការលន់នល់ការដើរមកនឹងគឺជារឿងចាំបាច់ជាអាយុជីវិតរបស់ប្រទេសជាតិដែលយើងត្រូវតែច្បាំងដើម្បីដេញអាយួនចោលប្លន់ទឹកដីយួនយាកុងនេះឲ្យចាញ់ពីស្រុកយើងវាច្បាស់លាស់អញ្ចឹងវាអត់មានស្អីត្រូវចែកទេដោយហេតុនេះអ៊ំមិនមែនជាសត្រូវទេក៏ប៉ុន្តែពួកអស់ហ្នឹងគិតថាពួកយើងណាដែលមិនចូលព្រៃដែលនៅភ្នំពេញហ្នឹងគឺជាសត្រូវយកអានអីគេថាណាទុកក៏មិនចំណេញដកចេញក៏មិនខាតដល់អញ្ចឹងបានវាភ្លាមភ្លាមហ្នឹងអា17មេសាហ្នឹងបង្ហាញឲ្យឃើញថាគេមានអានេះពួករំដោះហើយអានេះប្រជាជនចាស់អានេះពួកអា17មេសាឃើញនេះពួក17មេសាហ្នឹងគឺថាសិតតែទុកមិនចំណេញយកចេញមិនខាតហ្នឹងហើយគឺចឹងគេមាននានាការហ្នឹងបងប្អូនគេមាននានាការហ្នឹងអុយនានាការរបស់កុម្មុយនីស្តហូចអ៊ំសង្កេតមើលទៅឃើញទាំងពីរហ្នឹងបងប្អូនទាំងពីរនានាការកុម្មុយនីស្តដែលអ៊ំនិយាយហ្នឹងហើយនិងនានាការរបស់អ៊ីស្លាមនិយម
សូមជម្រាបពេលអំនិយាយពីអ៊ីស្លាមនិយមអ៊ីស្លាមជ្រុលហួសនិយមហ្នឹងអ៊ីស្លាមនិយមនៅក្នុងពាក្យរបស់ណែរបស់ណែអង់គ្លេសឬក៏ថានិយមន័យបច្ចុប្បន្ននេះមិនមែនបានសេចក្តីថានិយមសាសនាអ៊ីស្លាមនោះទេអ៊ីស្លាមនិយមហ្នឹងគឺនិយាយពីពួកដែលនិយមថាសាសនាអ៊ីស្លាមកំពូលត្រូវតែបង្ក្រាបសាសនាឯទៀតឯទៀតនឹងឲ្យឋិតនៅក្រោមបាតជើងរបស់ខ្លួនបើមិនចឹងបើមិនព្រមទេសម្រាប់ចោលណាអានឹងពពួកសាសអ៊ីស្លាមនិយមអូខេពពួកនឹងហើយនឹងពពួកកុម្មុយនីស្តណែប៉ុលពតដល់ធាននឹងគឺដូចគ្នាពពួកកុម្មុយនីស្តរុស្ស៊ីក៏ចឹងពួកកុម្មុយនីស្តចិនក៏ចឹងដែរហេតុនេះហើយបានជាវាបំផ្លាញពិភពលោកមកតរឥឡូវមិនតាន់មិនចប់មិនហើយនឹងអ៊ំចង់បង្ហាញពីអានឹងអាក្របបែកចូលភ្នំពេញនៅឆ្នាំ70ទៅដល់75ក្របកំជ្រួចបាញ់ចូលភ្នំពេញបាញ់គឺថាគ្មានរើសមុខដល់មកឲ្យថាត្រូវងាប់ឯងងាប់ទៅគឺអញ្ចឹងចំណែកអាកាសាស្ត្រិបនឹងឯងគេធ្វើអញ្ចឹងអូខេគេធ្វើអញ្ចឹងបាទទៅអានឹងមួយទៀតដែលអ៊ំផ្គុំអានឹងពីម្សិលមិញអ៊ំនិយាយអំពីរឿងអាចេណាពីរឿងអាចេណែនៅចិត្តកោះជ្វាហើយក៏កោះជ្វាផងហ្នឹងនេះចិត្តកោះជ្វាណែកោះអាចេដែលណែច្បាំងបានស្វ័យត្រានពីឥណ្ឌូនេស៊ីនោះហើយដែលគេរើសអើងទៅលើពួកគ្រីស្ទៀនដែលអ៊ំបាននិយាយថាវត្តមានរបស់គ្រីស្ទៀននៅលើពិភពលោកបច្ចុប្បន្ននេះគឺជាវត្តមានដ៏ល្អគឺជាវត្តមានចំណេញវត្តមានចំណេញដែលអ៊ំនិយាយហើយនិយាយទៀតគឺមានតែពពួកគ្រីស្ទៀននឹងឯងដែលរត់ទៅថែរក្សាជនភៀសខ្លួនទាំងឡាយនៅពាសពេញពិភពលោកទាំងពពួកអ៊ីស្លាមជាច្រើនផងនឹងឯងដែលរបបរបស់ខ្លួននឹងឯងបានបំផ្លាញបង្កើតនៅទុក្ខវេទនាដល់រាសរបស់ខ្លួនពាសណាពាសណីដែលយើងឃើញជនភៀសខ្លួនហូរហែពាសពេញពិភពលោកជាពិសេសជនភៀសខ្លួននៅក្នុងចំណោមណែជនភៀសខ្លួនពិភពលោកទាំងអស់បើគេនិយាយពីភាគរយសប្តាហ៍ថ្ងៃនេះគឺច្រើនលុះលុបគឺពពួកដែលគ្រប់គ្រងទៅដោយសាសនាអ៊ីស្លាមដែលមានវប្បធម៌ហ្នឹងអូខេក៏ប៉ុន្តែពពួកគ្រីស្ទៀនដែលរកស៊ីមានបានហើយទៅថ្វាយបង្គំព្រះហើយដកលុយចូលបុណ្យដកលុយចូលបុណ្យនៅក្នុងព្រះវិហារគ្រីស្ទៀនហ្នឹងឯងចូលបុណ្យទៅនឹងឯងជាមួយផ្នែកប្រមាណភាគរយនឹងសម្រាប់តែថែរក្សាណែសម្រាប់តែថែរក្សាវិហារក្រុមជំនុំសាសនាគ្រឹះនឹងនៅតំបន់នឹងដែលចូលនឹងហើយហើយនឹងប្រាក់ខែរបស់គ្រូកង្វៀលឯណាចឹងហើយទៅក៏ប្រមាណភាគរយទៀតអាលុយនឹងគេបញ្ជូនទៅលើទៅណែថាគុំនិកាយផ្សេងផ្សេងរបស់គ្រីស្ទៀននឹងឯងគេទៅចូលរួមគ្នាទៅគេបង្កើតជាហັບប្រាក់សម្រាប់ណែមូលនិធិដើម្បីជួយសង្គ្រោះណែបានជួយសង្គ្រោះសម្រាលទុក្ខសោករបស់មនុស្សនៅពាសពេញពិភពលោកដែលយើងឃើញនេះក្នុងចំណោមនឹងឯងជនជាតិខ្មែរយើងដែលអំរំលឹកឡើងវិញទៀតថាជនជាតិខ្មែរយើងដែលត្រូវអពតកັບសម្រាប់4ឆ្នាំចង់អស់មកជាហៀងនគរវេទនាគឺថាដូចសัตว์ដូចធាតដែលយើងរត់ទៅនឹងយើងរត់ទៅស្រុកថៃទៅសុំទៅរំពឹងថាជាជំរកពីព្រោះថៃកាន់ពុទ្ធសាសនាដូចយើងដែរយើងរត់ទៅជ្រកនៅថៃនឹងដើម្បីអញ្ចឹងក៏ប៉ុន្តែទៅដល់ពពួកខ្មែរគេហៅខ្មែរអ្នកតស៊ូខ្មែរអ្នកតស៊ូនៅទល់ដែនហ្នឹងក៏កងតបខ្មែរដែលកាន់ពុទ្ធសាសនាហ្នឹងក៏ប្លន់ណែជនភៀសខ្លួនខ្មែរនៅតាមផ្លូវស្រាតខ្វេះយកគ្រប់ទីកន្លែងអស់ពីខ្លួនពីប្រាណ
ទៅដល់ថៃនឹងក៏វាសម្រាប់យកម្ដងទៀតទៅហ៊ានថៃក៏សិតទៅជាអ្នកកាន់ពុទ្ធសាសនាសម្បើមណាអ៊ំនិយាយនេះមិនមែនបានសេចក្តីថាកាន់ពុទ្ធសាសនាគេធ្វើអំពើអញ្ចឹងទេអ៊ំបង្ហាញអំពីអ្នកកាន់សាសនាអីធ្វើរបៀបម៉េចចេតនារបស់អ៊ំនឹងចង់បង្ហាញអញ្ចឹងអ្នកកាន់សាសនាអីធ្វើរបៀបម៉េចវាត្រូវនឹងដោយអ៊ំនិយាយទៀតថាបើសិនជាអ៊ំមិនមែនជាអ្នកប្រតិបត្តិពុទ្ធសាសនាទេអ៊ំអត់ហ៊ាននិយាយអញ្ចឹងទេហ៊ាននិយាយអញ្ចឹងទេពីព្រោះនឹងត្រូវគេចោទភ្លាមភ្លាមថាណែអ៊ំនឹងរើអើងក៏ប៉ុន្តែអ៊ំអ្នកកាន់ពុទ្ធសាសនាហើយក្រោយពេលដែលអ្នកកាន់ហើយប្រតិបត្តិសំខាន់របស់ពុទ្ធប្រតិបត្តិគឺក្រោយពេលដែលអ៊ំប្រតិបត្តិខាងផ្លូវពុទ្ធសាសនាជាមួយនឹងពុទ្ធសាសនាមហាយាននៅជប៉ុននឹងហើយដែលយើងសូត្រធម៌ហ្នឹងក្រោយពេលដែលអ៊ំប្រតិបត្តិនឹងហើយអ៊ំបានភ្ញាក់រលឹកដឹងខ្លួនច្បាស់ថាអ៊ំអត់ធ្វើទេក៏ប៉ុន្តែបើសិនជាពីមុនអង្កលដែលអ៊ំទើបតែនឹងវាយរោងអ្នកតាវាយអីហើយណែនៅជំទង់នោះណាដែលអ៊ំអត់តន់ឆ្លងកាត់មកប្រតិបត្តិណែអ៊ំប្រតិបត្តិឆ្នាំ1994កាលពីមុនហ្នឹងបើសិនជាអ៊ំនៅជាប់ធ្វើទាហានទុលដែនណែធ្វើទាហាននៅទុលដែនដូចគេដូចឯងណាអ៊ំជឿថាអ៊ំច្បាស់ជាប្លន់គេអានេះដល់ខូខៅរបស់អ៊ំនិយាយនេះមិនមែនបង្ហាញថាខ្លួននឹងគ្រាន់បើទេអ៊ំបង្ហាញថាខ្លួនអ៊ំនឹងក៏អន់ណាស់ទន់ខ្សោយហើយអន់ណាស់ហើយអ៊ំវាមានអាសន្តានចិត្តសាហាវមួយទៀតនៅក្នុងខ្លួនហ្នឹងបានអ៊ំដឹងច្បាស់ហ្នឹងពីព្រោះអ៊ំកាន់កភ្លើងអ៊ំកាចណាអ៊ំច្បាំងមែនតើណាអ៊ំដឹងអាហ្នឹងហើយមានព្រឹត្តិការណ៍មួយចំនួនដែលអ៊ំបង្ហាញថាអ៊ំសាហាវហ្នឹងគឺអាហ្នឹងគឺច្បាស់លាស់អញ្ចឹងណាគឺដោយសារតែអ៊ំអត់បានប្រតិបត្តិឲ្យជ្រួតជ្រាបឲ្យដឹងខុសត្រូវឲ្យឈប់វង្វេងឲ្យឈប់ងងឹតទៀតនោះណាដោយសារអញ្ចឹងគឺអ៊ំជឿច្បាស់ថាអ៊ំធ្វើអាហ្នឹងគឺអញ្ចឹងណាអារឿងប្លន់គេហ្នឹងគឺច្បាស់ហើយច្បាស់ជាធ្វើក៏ប៉ុន្តែដល់តែឥឡូវនេះដល់ក្រោយពេលដែលអ៊ំប្រតិបត្តិតាំងពីឆ្នាំ1994មកអ៊ំយល់ច្បាស់ថាគឺមិនធ្វើជាដាច់ខាតគឺវាមានអាខ្សែបន្ទាត់ហ្នឹងច្បាស់លាស់អញ្ចឹងបងប្អូនណែដែលអ៊ំនិយាយស្អីហើយអ៊ំតែងតែបង្ហាញអំពីសភាពពិតនៅក្នុងជីវិតរបស់អ៊ំដែលឆ្លងកាត់ហ្នឹងដើម្បីឲ្យបងប្អូនចាប់អារម្មណ៍នៅក្នុងរឿងសាសនាមិនមែនគ្រាន់តែធ្វើតាមប្រពៃណីទេបើធ្វើតាមប្រពៃណីទេយើងអត់មានដោះពន្លឺនឹងទេហើយពុទ្ធសាសនាដូចព្រះអំតែងតែនិយាយទៀតព្រះមហាធម្មាចារ្យនៃជ្រុនដៃសូននឹងថាបើគ្មានការប្រតិបត្តិទេគ្មានព្រះពុទ្ធសាសនាទេនេះពិតនោះសែនពិតបងប្អូនជាទីគោរពតល់តែប្រតិបត្តិអានឹងនិយាយអំពីរឿងទាហានដែលប្លន់នៅទូលដែនអំមែននិយាយនឹងថាទាហាននឹងត្រូវទេគឺសិតតែធ្វើនឹងខុសក៏ប៉ុន្តែអ៊ំចង់បង្ហាញថាស្រុកយើងជាអ្នកកាន់ពុទ្ធសាសនាថៃជាអ្នកកាន់ពុទ្ធសាសនាដែរក៏ប៉ុន្តែក្រោយពេលដែលទាហានទុលដែនទាហានថៃជួនកាលអ្នកស្រុកថៃទៅទៀតសម្រាប់ខ្មែរយើងអស់ពីខ្លួនអស់ពីប្រាណហើយដែលដូចណែពោះប៉ោងដូចរូបប្រែបដែលគេគូរនៅតាមជញ្ជាំងព្រះវិហារទៅរកស្អីស៊ីទៅរកស្អីសន្តិភាពលែងជឿនៅលើដីរបស់ខ្លួនហើយក្រោយពេលដែលរងទុក្ខវេទនាម្លឹងទៅដល់ត្រូវវាសម្រាប់យកអស់ហើយវាធ្វើបាបទៅទៀតហើយអ្នកខ្លះវាហ៊ានអាកោចោលដោយមិនញញើតទៅទៀតក៏ប៉ុន្តែទៅដល់ជាជំរំជាច្រើននឹងហើយអ្នកស្រុកថៃជាឯកជន
គេបានជួយខ្លះដែរនេះនិយាយការពិតបងប្អូនអ្នកស្រុកថៃជាច្រើនគេមានចិត្តគិតអញ្ចឹងក៏ប៉ុន្តែព្រះពុទ្ធសាសនាថៃអត់មានកម្រើកខ្លួនជាសម្ព័ន្ធជាសម្ព័ន្ធអ៊ំនិយាយអំពីមិញអ៊ំនិយាយអំពីពពួកគ្រីស្ទៀនគេធ្វើជាសម្ព័ន្ធហើយស្តុកអីវ៉ាន់ពេញបរិបូរដែលគ្រោះកាចកើតនៅកន្លែងណាមួយគឺថាចំនួនគេទៅដល់ភ្លាមអញ្ចឹងបងប្អូនដឹងស្រាប់ហើយចំនួនគេទៅដល់ភ្លាមទៅដល់ភ្លាមហើយចំនួន80បងប្អូនចំនួន79 79 80 81 82 83ហ្នឹងចំនួនរបស់លោកខាងលិចក៏មិនងាយឲ្យចូលដែរក៏គេអត់ឲ្យចូលដែរបងប្អូនគេចោទថាណែសារិយាសេអាសើកាអីណាអញ្ចឹងទៅគេអត់ចង់ឲ្យចំនួនលោកខាងលិចនឹងចូលទេណាអាហ្នឹងមួយទៀតណាអាហ្នឹងខាងផ្នែកអាណាចក្រខាងទ្រឹស្ដីរបស់កុម្មុយនីសដែលបងប្អូនខ្មែរយើងចេញពី79ហើយក៏ប៉ុន្តែកុម្មុយនីសនៅដដែលគ្រាន់តែថាអាពីមុនកុម្មុយនីសប៉ុលពតដែលចិនគ្រប់គ្រងចិនឧបត្ថម្ភកុម្មុយនីសប៉ុលពតដែលច្បាំងជាមួយនឹងសម្ដេចជាអនុដែលថារំដោះជាតិនឹងដើម្បីយកអំណាចរបស់សម្ដេចអូវិញនោះអាហ្នឹងកុម្មុយនីស្តខ្មែរក្រហមណាអាហ្នឹងចឹងបានរលត់រលំរលាយទៅនៅឆ្នាំ1979ហ្នឹងមិនចឹងតែ7មករាឯនោះអូខេក៏ប៉ុន្តែខ្មែរយើងឥឡូវគាត់ទៅដូរពីកុម្មុយនីស្តចិនទៅកុម្មុយនីស្តរុស្ស៊ីទេដល់អញ្ចឹងបានជាគេមានអាបែបបត់អញ្ចឹងនោះឥឡូវយើងនិយាយអំពីជនភៀសខ្លួនដែលអត់បាយក្ហាយទឹកដែលដូចប្រែតជាច្រើននឹងគឺដូចប្រែតទៅដល់ស្រុកថៃសង្ឃឹមថានឹងមានសង្ឃឹមហើយពីព្រោះជាស្រុកដែលកាន់ពុទ្ធសាសនាដូចគ្នាយើងណែវប្បធម៌ជាច្រើនដូចគ្នាផងណែបែបបានស៊ីហើយណែបានសុខហើយបានសុខទៀតបាទនេះជានីតិកពិតមន្តេខ្មាំងស្លេះតែប៉ុណ្្នឹងសិនម៉ោងទី2យើងតទៅទៀតពីរឿងហ្នឹងពីព្រោះថ្ងៃនេះប្រហែលជាមកទឹកទាំងមូលរបស់ហ្នឹងអ៊ំត្រូវធ្វើរឿងហ្នឹងឯងពាក់ព័ន្ធនឹងសាសនាពាក់ព័ន្ធនឹងរឿងប្រវត្តិសាស្ត្រពយុភ្ជាប់ណែតបន្តទៅនឹងរឿងសាសនាបាទសូមឲ្យសុខហើយសប្បាយផងបាទ